សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងបិសាចនៅក្រោយភូមិចាប់តាំងពីថ្ងៃដែលពុជុំលោកមេឃុំជុតនិងលោកអាចារ្យបានពាត់សីមាកាប់ដើមឈើធំនោះមកព្រាយក្បាល8នោះក៏មានចិត្តខឹងសម្បាជាខ្លាំងទៅលើអ្នកទាំង3ដែលបានកាប់ដើមឈើជាទីជម្រករបស់ខ្លួនដោយសារតែការបាត់បង់ទីជម្រកនេះហើយទើបធ្វើឲ្យព្រាយនេះដាច់ចិត្តចាកចេញពីព្រៃជ្រៅនឹងបានទៅរស់នៅក្នុងដើមឈើតូចល្មមមួយនៅក្នុងព្រៃខាងមុខនិយាយពីអ្នកទាំង3កាលបើបានធ្វើបុណ្យឲ្យពុព្រឿងដែលជាសម្លាញ់នឹងខ្លួនរួចមកក៏តែងតែមកអង្គុយគិតស្រណោះដល់ពុព្រឿងដែលបានស្លាប់ដោយសារតែព្រាយក្បាល8នោះចំពោះលោកអាចារ្យមែនគាត់ពុំអស់ចិត្តឡើយដោយហេតុថាគាត់មិនទាន់បានដឹងថាព្រាយក្បាល8នោះរត់ទៅណានោះឡើយហេតុនេះហើយគាត់ចេះតែមានការបារម្ភថាព្រាយនោះនឹងត្រឡប់មកធ្វើបាបអ្នកស្រុកអ្នកភូមិរបស់គាត់ជាក់ជាមិនខានការបារម្ភរបស់គាត់គឺពិតជាមិនខុសនោះឡើយនៅយប់មួយពេលដែលពុជុំកំពុងតែដេកលក់នៅលើផ្ទះរបស់គាត់គាត់ក៏ស្រាប់តែឮសំឡេងមីងខ្នោស្រែកហៅគាត់ឲ្យជួយលុះពុជុំឮភ្លាមគាត់ក៏បានភ្ញាក់ពីដំណេកឡើងហើយក៏ក្រឡេកទៅមើលឆ្វេងស្ដាំក៏មិនឃើញមានមនុស្សសោះឡើយក៏ប៉ុន្តែពេលដែលគាត់ក្រឡេកទៅក្រៅបង្អួចគាត់ក៏បានឃើញមីងខ្នោកំពុងជាប់នៅលើដើមឈើហើយកំពុងស្រែកហៅឲ្យគាត់ជួយពូជុំឃើញភ្លាមក៏ស្ទុះមនីមនីទៅយកមីងខ្នោចុះពីដើមឈើនោះហើយក៏បានសួរនាំអំពីដំណើររឿងដែលមីងខ្នោនៅសុកសុកបែរជាទៅជាប់នឹងដើមឈើនោះទៅវិញមីងខ្នោបានប្រាប់ថាគាត់បានចេញទៅរកកន្លែងគួរសមក៏ប៉ុន្តែគាត់មិនទាន់ទាំងបានបន្ទោបងផងគាត់ក៏ស្រាប់តែឃើញព្រាយក្បាល8ដើរមកពីចម្ងាយសំដៅមករកគាត់គាត់ថាគាត់បានឃើញព្រាយនោះច្បាស់នឹងភ្នែកគឺព្រាយតែមួយដែលគាត់បានជួបកាលពីយប់មុនដោយគាត់រៀបរាប់អំពីរូបរាងរបស់វាឲ្យពូជុំស្ដាប់ហើយក៏បន្តទៀតថានៅពេលដែលវាដើរមកដល់ជិតគាត់មានការភ័យណាស់ក៏លោតឡើងទៅលើដើមឈើដោយគាត់មើលឃើញថាដើមឈើនោះគឺជាជណ្ដើរផ្ទះហើយគាត់ក៏មិនបានដឹងថាហេតុអ្វីបានជាគាត់មកជាប់នឹងចុងឈើដូច្នោះដែរពូជុំកាលបើឮដូច្នោះគាត់ក៏នឹកឃើញអំពីការព្រួយបារម្ភរបស់លោកអាចារ្យមែនហើយគាត់ក៏មិនហ៊ាននៅផ្ទះនេះទៀតដែរទើបប្រញាប់ប្រញាល់រត់ទៅផ្ទះរបស់លោកអាចារ្យមែនជាមួយនឹងមីងខ្នោវេលាយប់បន្តបន្ទាប់មកអ្នកភូមិរស់នៅមិនដែលបានស្ងប់នោះឡើយដោយព្រាយនោះចេះតែចេញលងបន្លាចអ្នកភូមិនៅអាត្រៀតមួយនោះមានអ្នកដំណើរម្នាក់ឈ្មោះថានាយមេឃដែលធ្លាប់ជាអ្នកបូរិន
ហើយចេះបាលីចងខ្មោចព្រាយបិសាចខ្លះខ្លះដែរក៏បានដើរកាត់ភូមិនៅក្នុងគោលបំណងទៅភូមិមួយទៀតដែលនៅជាប់ភូមិនោះនៅពេលដែលគាត់បានដើរដល់ចុងភូមិគាត់ក៏បានឮសំឡេងសើចយ៉ាងគួរឲ្យព្រឺព្រួចបំផុននាយមេឃឮហើយដឹងច្បាស់ថាសំឡេងនេះគឺជាសំឡេងខ្មោចព្រាយបិសាចគេក៏ចាប់ផ្ដើមលើកដៃប្រណម្យហើយសូត្របាលីដែលគេចេះគេដើរបណ្ដើរសូត្របាលីបណ្ដើរមួយមេហើយមួយមេទៀតរហូតដើរដល់ខ្ទមបាក់បែកមួយគេក៏ក្រឡេកទៅខ្ទមនោះបានឃើញព្រាយក្បាល8នោះកំពុងតែដើរចេញមកសំដៅមករកគេនាយមេឃឃើញហើយមានការភិតភ័យរន្ធត់ជាខ្លាំងហើយដោយសារតែបាលីរបស់ខ្លួនចេះស្ទាក់ស្ទើរទៀតផងនោះគេក៏មិនអាចចងព្រាយនោះបានឡើយហេតុនេះហើយទើបគេចាប់ផ្ដើមរត់ក៏ប៉ុន្តែគេមិនបានរត់ទៅក្រោយចូលទៅក្នុងភូមិវិញនោះទេគឺគេបានរត់ទៅមុខរហូតវង្វេងផ្លូវចូលទៅក្នុងព្រៃធំមេឃក៏ងងឹតហើយព្រៃក៏ស្ងាត់នាយមេឃក៏មិនចេះបាលីបានស្ទាត់ជំនាញហើយក៏រត់គ្មានគោលដៅរហូតចូលទៅដល់ព្រៃជ្រៅទៅជ្រៅទៅនៅក្នុងព្រៃធំបែបនេះនាយមេឃមិនត្រឹមតែបានជួបព្រាយនោះទេមិនយូរប៉ុន្មានគេក៏បានជួបនឹងខ្មោចតៃហោងទៀតដោយសារតែការរត់ហត់អស់កម្លាំងពេកនាយក៏ឈប់ហើយក៏ក្រឡេកទៅមើលឆ្វេងស្ដាំក៏បានឃើញក្បាលខ្មោចដែលមានមុខរលេះរលួយមានក្របភ្នែកសុទ្ធតែឈាមធ្លាក់ចុះមកលើដីនាយមេឃឃើញភ្លាមភ័យឡើងលិចនោមដាក់ខោហើយក៏ស្រែករហូតលុះព្រលឹងស្លាប់នៅកណ្ដាលព្រៃធំនោះទៅនិយាយពីលោកអាចារ្យនិងលោកមេឃុំរួមទាំងពុជុំក៏បានជុំនុំគ្នាម្ដងទៀតដើម្បីធ្វើការពិភាក្សាអំពីរឿងរ៉ាវដែលព្រាយក្បាល8នៅខាងក្រោយភូមិនោះអុកឡុកលោកអាចារ្យបាននិយាយឡើងថាដើម្បីកំចាត់ព្រាយនេះតើតែយើងដឹងពីកន្លែងវាសិនស្ដាយណាស់ថ្ងៃមុនដែលខ្ញុំមិនបានកំចាត់វានោះលុះលោកមេឃុំក៏សួរថាតើយើងអាចមានវិធីដឹងពីកន្លែងវាទេមែនលោកអាចារ្យក៏បានឆ្លើយថាអ្វីត្បិតតែខ្ញុំជាអាចារ្យចេះមន្តអាគមកំចាត់ខ្មោចព្រាយបិសាចខ្លះមែនរឿងនេះខ្ញុំមិនអាចដឹងនោះទេក្នុងរឿងនេះយើងត្រូវតែទៅពឹងព្រះចៅអធិការវត្តហើយទើបបានលុះពិភាក្សាគ្នាចប់អ្នកទាំងបីក៏សម្រេចចិត្តទៅពឹងលោកចៅអធិការដើម្បីឲ្យលោកជួយប្រមើលមើលអំពីទីកន្លែងដែលខ្មោចនោះរស់នៅលុះទៅដល់ព្រះចៅអធិការក៏ប្រមើលមើលហើយក៏បានរៀបរាប់អំពីដំណើរដើមតោងនៃរឿងរ៉ាវនេះថាកាលពីដើមឡើយព្រាយនោះរស់នៅក្នុងព្រៃជ្រៅតែឯងនោះទេហើយពុំមានមនុស្សណាម្នាក់ទៅដល់នោះឡើយសូម្បីតែសត្វព្រៃដែលរស់នៅម្ដុំនោះក៏នាំគ្នារត់ចេញអស់ដែរព្រោះពួកវាខ្លាចព្រាយនោះលុះមានម្ដងនោះពូព្រឿងនិងពូជុំបានទៅដល់កន្លែងនោះហើយពុំមានការអនុញ្ញាតពីវាឡើយ
ក៏បានដេកនៅកន្លែងរបស់វាវាហាក់បីដូចជាគាត់ចូលផ្ទះគេដោយមិនបានសុំការអនុញ្ញាតពីគេអញ្ចឹងនោះដែរហេតុនេះហើយធ្វើឲ្យព្រាយនេះមានការខឹងសម្បារនឹងពួកគាត់ទាំងពីរជាខ្លាំងក៏ព្យាយាមទៅសង្កត់ទៅលើអ្នកទាំងពីរក្នុងគោលបំណងយកអ្នកទាំងពីរធ្វើជាបរិវារក៏ប៉ុន្តែដោយហេតុថាជើងលេខរបស់ពូជុំឡើងវាក៏មិនអាចចូលក្បែរពូជុំបានឡើយវាក៏បែរទៅរកពូព្រឿងហើយសង្កត់ទៅលើពូព្រឿងដោយលេខពូព្រឿងដាក់ជាងពូជុំហើយពូព្រឿងមានកម្ពីជាមួយសត្វច្រើនជាងពូជុំទៀតផងនោះព្រាយនោះក៏បានសង្កត់ហើយដកប្រលឹងរបស់ពូព្រឿងក្នុងបំណងយកទៅធ្វើជាបរិវារក៏ប៉ុន្តែដោយពូជុំភ្ញាក់មកទាន់ពេលព្រាយនោះក៏បានបំបាំងខ្លួនមិនឲ្យពូជុំឃើញឡើយហើយក្រោយដែលពូជុំបានដឹងថាពូព្រឿងស្លាប់ពូជុំក៏រត់ចំណែកឯប្រលឹងរបស់ពូព្រឿងឃើញពូជុំរត់គាត់ក៏រត់តាមរហូតវង្វេងនៅក្នុងព្រៃហើយរហូតដល់អ្នកភូមិធ្វើបុណ្យឲ្យគាត់ទើបគាត់រកផ្លូវទៅចាប់កំណើតឃើញរីឯខ្លួនប្រាណរបស់គាត់ក៏ត្រូវព្រាយនោះចូលคล้ายទៅជាខ្មោចតៃហោងដែលលងពូជុំនិងមីងខ្នៅកាលពីលើកមុននោះឯងហើយឥឡូវនេះព្រាយនេះរស់នៅឯដើមឈើតូចល្មមមួយនៅក្នុងព្រៃខាងមុខដែលនៅក្រោយភូមិចំពោះរឿងរ៉ាវនេះលោកតាក៏បានឲ្យដំបូលមានទៅដល់ពូជុំថាជុំឯងឈប់បរបាញ់សត្វព្រៃទៀតទៅត្បិតអីគេមានជីវិតគេមានគ្រួសារគេចង់រស់យើងក៏ចង់រស់តើយុត្តិធម៌ទេដែលជុំឯងទៅសម្លាប់គេដើម្បីក្រពះខ្លួនឯងបើគេមិនដែលទាំងមុខសម្លាប់ជុំឯងដើម្បីចំអាចក្រពះគេផងនឹងគេបែកគ្រួសារគេឈឺចាប់កូនបែកមេមេបែកបាលើលោកនេះអ្នកណាមិនឈឺចាប់ហើយមិនដាក់ទំនាយជុំឯងនោះក្រន់តែឮដូច្នេះពូជុំក៏ភ្ញាក់ខ្លួនព្រឺតហើយក៏សម្រេចចិត្តឈប់បរបាញ់សត្វតទៅទៀតក្រោយពីដឹងរឿងរ៉ាវសពគ្រប់ហើយលោកអាចារ្យលោកមេឃុំនិងពូជុំបាននាំគ្នាចូលទៅព្រៃនោះម្ដងទៀតដោយលើកនេះលោកអាចារ្យបានរៀបចំរណ្ដាប់ដើម្បីកំចាត់ព្រាយក្បាល8នោះពេលចូលទៅដល់ព្រៃនោះតាមទីតាំងដែលព្រះចៅអធិការបានរៀបរាប់មកលោកអាចារ្យក៏ចាប់ផ្ដើមធ្វើពិធីសូត្រមន្តអាគមកំចាត់ព្រាយនោះភ្លាមនោះមេឃក៏ចាប់ផ្ដើមងងឹតមួយរំពេញហើយដើមឈើនោះក៏ចាប់ផ្ដើមតូតុនទៅតាមខ្យល់ក្នុងពេលដែលដើមឈើឯទៀតឯទៀតហាក់មិនមានការកម្រើកអ្វីឡើយលោកអាចារ្យក៏បានទាញរំពាត់ដែលនៅជាប់នឹងដៃរបស់គាត់ហើយវាយវាត់ទៅលើដើមឈើនោះស្រាប់តែលោកអាចារ្យបានឮសំឡេងព្រាយនោះស្រែកថាអូស្នើណាស់លោកអាចារ្យរៀងហើយឈឺណាស់រៀងហើយលោកអាចារ្យក៏បន្តការវាយបណ្ដើរហើយនិយាយតែឯងបណ្ដើរថាអញមិនទុកនាងឯងនោះទេនាំឲ្យនាងឯងទៅធ្វើបាបអ្នកស្រុករបស់អញទៀតរីឯនាងព្រាយក៏នៅតែបន្តអង្វរលោកអាចារ្យឲ្យទុកជីវិតឲ្យក៏ប៉ុន្តែ
លោកអាចារ្យមិនស្ដាប់នោះឡើយគឺលោកអាចារ្យវាយហើយវាយទៀតរហូតដល់នាងព្រាយនោះរលាយបាត់ស្រមោលពីលោកនេះទៅចំណែកឯពុជុំនិងលោកមេឃុំជុតវិញឃើញតែលោកអាចារ្យនិយាយតែឯងដោយពួកគាត់មិនឮសំឡេងអ្វីក្រៅពីសំឡេងខ្យល់បក់នោះឡើយចាប់តាំងពីពេលនោះមកអ្នកភូមិក៏រស់នៅបានសុខសាន្តរហូតតរៀងទៅអើយក៏ប៉ុន្តែពូជុំចាប់តាំងពីបានស្ដាប់ព្រះចៅអធិការវត្តណែនាំអំពីរឿងការបរបាញ់សត្វព្រៃនោះមកគាត់ក៏មានអារម្មណ៍ថាស្ដាយក្រោយជាពន់ពេកព្រោះរយៈពេលជាច្រើនឆ្នាំកន្លងមកនេះគាត់បរបាញ់សត្វអស់រាប់ពាន់ក្បាលគាត់ក៏ស្រមៃទៅដល់ការស្រែកយំឈឺចាប់របស់សត្វទាំងនោះដែលយំបាត់មេបាត់បាដោយគ្រាប់ស្នារបស់គាត់ហើយគាត់ក៏បានយល់អំពីការឈឺចាប់របស់សត្វទាំងនោះដែលធ្វើឲ្យគាត់នៅមិនសុខគាត់ក៏សម្រេចចិត្តសុំមីងខ្នៅដែលជាប្រពន្ធរបស់គាត់ទៅបួសរៀនសូត្រធម៌អាជាមួយនឹងព្រះចៅអធិការវត្តដើម្បីលុបលាងទោសកំហុសខុសឆ្គងដែលខ្លួនបានកសាងទៅលើសត្វព្រៃទាំងនោះចាប់តាំងពីថ្ងៃនោះមកពូជុំក៏បានបួសហើយរស់នៅជីវិតជាព្រះសង្ឃរហូតរៀងទៅអើយលោកអ្នកទស្សនាជាទីរាប់អានរឿងបិសាចនៅក្រៅភូមិដែលជាវគ្គបន្តពីរឿងខ្មោចតៃហោងសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងជម្រាបលា